아, 해도 선생님, 해야 되시는 분이죠. 오, 어, 있다. ចង់ហាត់ប្រាណតេតុងខ្ញុំបានបាទគឺមានជាមួយហាត់ប្រាណខ្ញុំហាត់មកតែបងបានទៅដល់ហើយទេហាត់យូរៗស្គងដល់បងបងទេបាទបាយនៃជុំវិទ្យុទី2បាទហើយដល់សម្រាប់ញ៉ាំជាមួយអូអូយេតោThank you.
អញ្ចឹងគឺយើងអាចធ្វើបានថាជា2-3នាទីទៅគឺល្អមែនទេបាទThank you.
បាទហើយមកមកខាងទៀតរបស់នេះThank you.
ង់ហាត់ប្រាណតេតតងខ្ញុំបានបាទគឺខ្ញុំមានជីមសម្រាប់ហាត់ប្រាណណាគឺខ្ញុំហាត់ឡើងតេខ្ញុំក៏បានទៅឡើងទេហាត់យូរទៀតHappy Halloween.
បាទ